នឹកលេខទូរស័ព្ទម៉ែធ្លាប់ទេមកកូនពីមុនអ្នកម៉ែតែងទេមកកូនឲ្យថែទាំខ្លួនឲ្យកូនខំរៀនពេលនេះស្ងប់ស្ងាត់បាត់ពាក្យទូមានកូនរស់អត់ឃ្លានព្រោះតែគ្មានម៉ែអង្គត្រីងៀតប្រហុកត្រីប្រៃម៉ែតែងលោកលីផ្ញើពីស្រុកស្រែយកមកឲ្យកូនជារៀងរាល់ខែព្រោះតែអ្នកម៉ែខ្លាចក្រែងកូនអត់ពេលនេះកូនរៀនទាំងដែលគ្មានម៉ែខិតខំឥតលហែទោះជាក្រខ្សត់ប្រឹងប្រែងយប់ថ្ងៃមិនខ្ចីថាហត់ទោះបីម៉ែព្រាត់តែចិត្តនៅនឹកពេលខ្លះភ្លេចខ្លួនកូននឹកស្រមៃលើកទូរស័ព្ទដៃស្មារតីវោវឹកលួចមើលលេខម៉ែធ្លាប់ទេល្ងាចព្រឹកអារម្មណ៍ក៏ផ្លឹកនឹកលេខធ្លាប់ខល